ណាបើសិនជាអត់ទាន់រួចរាល់កុំទាន់ចប់ពាក្យដល់តែខ្លួនឯងមានអារម្មណ៍ថាអូខេអូនរួចរាល់បងរួចរាល់យើងរួចរាល់ម៉ាក់រួចរាល់រួចរាល់បងបកការប្រាប់ពិភពលោកហ្មងថាបងស្រឡាញ់អូនបងស្រឡាញ់អូនបងណាយូននេះស្អាតឥតមានតោះខ្លាយតោះត្រង់អូនប្រជា